រៀបសួរអនឡូវអ្នកនាងស្វាគមន៍មកកាន់ឆានែល YouTube Emma Titi នៅពេលនេះផងដែរខ្ញុំក៏សូមលើកយកនៅព័ត៌មានសិល្បៈដែលតាក់ទងទៅនឹងតារាសិល្បៈយើងនារីពីរនួងចាដែរទី1នេះដែរគឺតាក់ទងទៅនឹងលៀងចាន់ឡាចាលោកអ្នកគឺថាបានស្គាល់ហើយតាមរយៈការប្រឡង The X Factor Cambodia ដែលការទី1ហ្នឹងគឺថាលៀងចាន់ឡាគឺគាត់មិនជាប់ចំណាត់ថ្នាក់អីទេប៉ុន្តែគាត់ចាទទួលបាននៃការស្គាល់ចាពីទស្សនិកជនយ៉ាងច្រើនចាអញ្ចឹងកាយលើកទី1មិនទាន់អស់ចិត្តនោះទេនៅពេលនេះលៀងចន្ទឡាហ្នឹងគឺគាត់បានចាក់ច្រមុះបន្ថែមទៀតដែលមើលទៅឲ្យកាន់តែស្អាតប្រិមិត្តមួយចំនួនគឺប្រកាសជាបានជ្រាបហើយថាបែកភាពចាក់ X Factor លៀងចន្ទឡាត្រូវបានចាអ្នកចិត្តធម៌មួយរូបបានយកទៅកែប្រែមុខមាត់របស់នាងឲ្យស្អាតប្លែកគណៈពេលដែលមានការនិយាយពាក្យមិនសមរម្យនឹងរងការរើសអើងជាមួយនឹងរូបសម្រស់របស់នាងនៅពេលប្រឡងការពីពេលកន្លងទៅក្រៅពីបានកែរួចឃើញថាតារាវ័យក្មេងរូបនេះប្រែសម្រស់កាន់តែស្អាតប្លែកច្រមុះស្រួលចង្កាវីជាងមុនរីឯការលេងខ្លួនក៏ប្លែកដែលមើលសឹងមិនស្គាល់ពោលគឺប្រែសឹងតែ180ដឺក្រេតែម្ដងដែលធ្វើឲ្យ fan ជាច្រើនសរសើរនិងរំភើបចំពោះនាងយ៉ាងខ្លាំងក៏ប៉ុន្តែមុខមាត់កែស្អាតមិនទាន់បានប្រមាណផងពេលនេះតារាស្រីរូបនេះគឺបានចាក់ច្រមុះបន្ថែមទៀតឲ្យមើលទៅកាន់តែស្រួយស្អាតជាងមុនទាំងនេះបើយោងតាមរូបភាពដែលនាងបានបង្ហោះក៏ដូចជាពាក្យសម្ដីដែលនាងបានរៀបរាប់ប្រាប់ fan ទន្ទឹមនឹងនេះដែរបណ្ដាអ្នកលេងសង្គមពិតជាសរសើរដល់នាងដែលហ៊ានកែបន្ថែមឲ្យមើលទៅឃើញកាន់តែស្អាតទោះបីជាចំណាយលុយច្រើនយ៉ាងណាក្ដីចាអញ្ចឹងតាមដានពីរូបរបស់គាត់តាំងពីដំបូងដល់ពេលដែលគាត់មិនទាន់កែរហូតដល់ឥឡូវនេះគឺថាការលេងខ្លួនចាទាំងសាច់ទាំងស្បែករបស់គាត់ហ្នឹងគឺថាមានការវិវត្តមែនតើណាចាចន្លាហើយឥឡូវនេះគឺថាចាក់ចមោះបន្ថែមទៀតហើយគាត់ថារឿងរបស់គាត់ហ្នឹងគឺនៅរឿងអធាត់ចារឿងមានសាច់នៅឡើយចាចាឲ្យបន្តមកមើលស្រីស្អាតរបស់យើងដែរកំពុងតែឆក់យកបេះដូងរបស់បរោះវិញម្ដងណាចាគឺស្ទីឡាចាចឹងស្ទីឡាមកលនេះគឺឆក់យកបៃដងរបស់បរោះទៀតហើយចាប្រិមិត្តច្បាស់ជាបានស្គាល់រួចមកហើយពីស្រីស្អាតស្ទីឡាដែលនាងបានចូលសិល្បៈមិនបានប្រមាណឆ្នាំផងគឺមានអ្នកស្គាល់នាងច្រើនហើយក៏មាន fan ដែលចូលចិត្តនិងស្រឡាញ់នាងផងដែរប៉ុន្តែអ្វីដែលជាចំណុចពិសេសរបស់ស្ទីឡានោះគឺមិនត្រឹមតែសមត្ថភាពសិល្បៈក្នុងការសម្ដែងនោះទេតារារូបនេះគឺមានសម្រស់គួរឲ្យទាក់ទាញខ្លាំងណាស់ព្រមទាំងមានទម្រង់មុខស្រស់ស្អាតនិងស្នាមញញឹមស្រស់ថ្លាមើលទៅក៏មានមន្តស្នេហ៍ទៀតផងបច្ចុប្បន្ននេះផងដែរនាងកំពុងតែទទួលបានការចាប់អារម្មណ៍ពីចា fan ជាច្រើនមិនថាស្រីឬក៏បុរសនោះទេជាពិសេសគឺ fan ប្រុសនឹងតែម្ដងចា៎ងាកមកមើលពីសម្រស់ក្នុងរូបភាពប្រមាណសន្លឹកនេះរបស់នាងគឺពិតជាប្លែកភ្នែកជាងរាល់ដងដោយសារស្ទាយថ្មីហើយនាងពិតជាមានភាពស្រស់ស្អាតខ្លាំងតែម្ដងជាមួយនឹងរាងតូចច្រឡឹងគួរឲ្យចាប់អារម្មណ៍សម្បល់សខ្ចីចាស់មុខមាត់តូចស្អាតខ្ជូតគួរឲ្យស្រឡាញ់របស់នាងចាចឹងសូមបញ្ចប់ជាមួយនឹងរឿងរ៉ាវសិល្បៈរបស់តារាសិល្បៈយើងទាំងពីរដួងចាដែលនិយាយទៅទៅនឹងសម្រស់ចាខាងអាចារ្យឡានោះគឺថាគាត់បានកែចំមោះរបស់គាត់ដើម្បីឲ្យសម្រស់កាន់តែស្អាតជាងមុនណាណាចាឲ្យសម្រស់តារាចាក្មេងខ្ចីរបស់យើងមួយរូបទៀតចាគឺអាស្ទីឡាដែលគាត់ស្រស់ស្អាតចាតាមបែបធម្មជាតិតែម្ដងណាចាចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតចាសូមកុំភ្លេចចុច Subscribe និង Like ចាទៅដូចជា Share នៅវីដេអូមួយនេះផងដែរចាអរគុណសូមជម្រាបលា